ពេលនេះខ្ញុំនឹងនិយាយបកស្រាយខ្លះអំពីតកតងជាមួយនឹងស្បែកគូតរបស់យើងដែលវាធ្លាក់មកនៅក្នុងគូតរបស់យើងគ្រូពេទ្យបើសិនជាយើងអាចបានសិក្សាឲ្យច្បាស់លាស់អំពីរន្ធគូតហ្នឹងទេគឺឲ្យតែគាត់បើកឃើញគាត់ថានឹងជារឿងដំបាក់ហើយបើសិនជាយើងមិនមែនពេទ្យមនុស្សធម្មតា ជាជនធម្មតាមនុស្សធម្មតាហ្នឹងណាគឺគាត់គិតថានឹងជាជំងឺរុដុងបាត់100%ពួកវាមាននៅគូតនៅក្នុងរន្ធទ្វារលាមកបើយើងហ្នឹងវាមានស្បែកធ្លាក់នៅទុំវិញហ្នឹងឬក៏មានមួយជ្រុងឬក៏មានពីរជ្រុងឬក៏មានបីជ្រុងហើយអ្នកខ្លះក៏ធ្លាក់មកជុំវិញអាហ្នឹងភាសាផ្នែកខាងវេជ្ជសាស្ត្ររបស់យើងគេហៅថា skin prolapsis skin prolapse ហ្នឹងគឺតកតងជាមួយនឹងបើសិនជាវាធ្លាក់មួយជ្រុងឬក៏ពីរជ្រុងវាតកតងជាមួយនឹងនៅក្នុងជុំរបស់រន្ធគូតរបស់យើងហ្នឹងកន្លែងដែលជ្រុងវាធ្លាក់មកចេញមកក្រៅហ្នឹងវាចេញវែងអញ្ចឹងមកធ្លាក់ចេញមកក្រៅហ្នឹងមកវាតកតងជាមួយនឹងលក្ខណៈខ្សោយរបស់ស្បែករបស់យើងហ្នឹងពេលយើងប្រឹងបត់ជើងញយៗអញ្ចឹងទៅ អាកលៃណាស់ស្បែកយើងខ្សោយជាងគេដែលវាមានការរចនាសម្ពន្ធនឹងខ្សោយជាងគេវាអាចធ្លាក់លៀនមកយូរយូរទៅវែងទៅវែងទៅច្រើនទៅច្រើនទៅក៏បានក៏មានដែរអានឹងមិនមែនជាជំងឺរឺដងបាទទេវាខុសពីជំងឺរឺដងបាទស្បែកធ្លាក់នៅក្នុងរន្ធគូតវាជាបណ្ដុំនៃស្បែកមិនមែនជាបណ្ដុំនៃសរសៃឈាមវែងដែលពោកប៉ោងចេញមកជារឺដងបាទទេ បើយើងកាន់ទៅវាក្លេកក្លាក់នៅគួតរបស់យើងហ្នឹងអានឹងគេហៅ skin prolapsis មិនមែនជារឺដងបាទទេវាខុសគ្នាត្រង់ថារឺដងបាទវាជាបណ្ដុំនៃសរសៃឈាមដែលប៉ោងលៀនចេញមកពេលយើងកាន់ទៅវារឹងរឹងទន់ទន់ណាស់តែវារឹងរឹងហើយយើងអាចប៉ះតាមសួរប៉ះឈាមហើយតែបើសិនជា skin prolapse យើងអាចទាញបានយើងអាចកាន់បានយើងអាចអីបានពីច្រើននៅក្នុងមន្ទីរពេទ្យគឺយើងធ្វើការវាកាត់អាស្បែកហ្នឹង ហើយបើសិនជាវាហើមនៅពេលខ្លះអ្នកជំងឺដែលមកជួបពេទ្យភាគច្រើនគាត់ហើមអាស្បែកនឹងហើយអាហើមមកស្បែកនឹងប៉ោងប៉ោងបើសិនជាមានមួយឬក៏ពីរមាន3អ្នកខ្លះមានជុំគូតនឹងហើមពេញមកគូតនឹងមកដូចឬដងបាទសឹងថា100%ឬដងបាទតែយើងពិនិត្យឲ្យច្បាស់គឺវាមិនមែនជារឺដងបាទទេ វាមិនសម្បូរសរសៃឈាមដោយឬដងបាទទេឬដងបាទបើសិនជាវាលៀនចេញយ៉ាងមកយើងប៉ះមុខមជុលប៉ះអីតាមតិចតួនឹងឈាមហូរវាយតែនេះ skin prolapse ហ្នឹងបើសិនជាវាហើមក៏វានៅតែ skin prolapse ដែរមិនមែនជារឺដងបាទទេដោយសារវាមិនមានសរសៃឈាមច្រើននៅឬដងបាទទេគ្រាន់វាហើមវាដោយ allergy ដោយសារប្រតិកម្មប្រព័ន្ធការពាររាងកាយដោយសារយើងយូស្ទីកស្កាវាដូចជាប្រតិកម្មអីហ្នឹងវាយើងអេសកន្លែងហ្នឹងប៉ះ ຫມໍຫາຍຍັງໄດ້ຍັງສະກັດຢູ່ຫາຫມໍຫຼາຍນັ້ນໃຫ້ຫາເຖິງຄືເພິດໂດຍຊິຮືດົງບາດ100%ແຕ່ນັ້ນຕາແປດເພິດຊານໂອກັດຈະລອມໄດ້ໂດຍຊິຮູບສັດຕະຍໃຫ້ກ່ອນມັນບານສຶກສາອັນປີຮືດົງບາດແຕ່ຕົງຢູ່ໃນ skin prolapse ແຕ່ຕົງຢູ່ໃນປຸລິດແຕ່ຕົງຢູ່ໃນຮືດົງບາດໃຫ້ບານຕໍາຕື້ນະຄືຍັງຄືກ່ອນຈະລອມມາຈະລອມຖານນັ້ນທີ່ ជារឺដងបាទធំពិតវាមិនមែនជាជំងឺរឺដងបាទទេវាជាជំងឺមួយផ្សេងទៀតគេហៅថា skin គេហៅថា skin prolapsis បាទអានឹងវាជាស្បែកតែការព្យាបាលនៅមន្ទីរពេទ្យគ្រប់មន្ទីរពេទ្យគឺតកតងជាមួយនឹងការវះកាត់តែនៅគ្លីនិកឯកជនខ្លះគេអាចវះកាត់គេអាចចងក៏បានគេអាចចាក់ថ្នាំក៏បានប៉ុន្តែការចាក់ថ្នាំវាគ្រោះថ្នាក់លើនឹងគេអាចចងវាបាន ទីតងវាធ្វើឲ្យស្អាតដោយរុនគូតដល់ជើងធម្មតាអញ្ចឹងក៏មានដែរសម្បូរបំផុតជំងឺនេះអាស្បែកធ្លាក់ហ្នឹងគឺតកតងជាមួយនឹងស្ត្រីបុរសសឹងថាមួយភាគ3នៃស្ត្រីស្ត្រីច្រើនជាងជាពិសេសស្ត្រីដែលមានផ្ទៃពោះជួនកាលតែមានផ្ទៃពោះហើយរឺដងបាត់អត់លៀនទេប៉ុន្តែលៀនស្បែកហ្នឹងធ្លាក់មកច្រើនជាងវិញ ស្បែកហ្នឹងគឺជាទៅជាច្រើនជាងនៃរឺដងបាត់វិញវាមានចំណុចពិសេសរបស់វាអញ្ចឹងតែវាខុសពីរឺដងបាត់ដាច់ដោយសារវាមិនសម្បូរសរសៃឈាមទេតែរឺដងបាត់គឺជាបណ្ដុំនៃសរសៃឈាមវែងដែលវាប៉ោងធ្លាក់មក
năng tu dưỡng về bát chướng có vị nơi tại chỉ sẽ bay cực lệ cực lạ chẳng đại vì mình bao rừng đôi rừng đồng bát thì và ní chỉ chân nói bị sẽ là bát skin còn làm gì Thank you.